សួស្តីបងប្អូនថ្ងៃនេះអរគុណដល់បងប្អូននៅខាងប្អូនភ្នំដែលក៏ចាប់អារម្មណ៍ហើយនឹងប្រើប្រាស់នៅក្នុងអាចជីព្រោះស្រូវហើយអាធុងនេះយើងប្រើអាគុយយើងបញ្ចូលតែអាគុយយើងប្រើបានអញ្ចឹងណាហើយលក្ខណៈពិសេសមួយទៀតគឺធុងហ្នឹងគឺយើងប្រើថ្មលីជោមដែលអាចប្រើប្រាស់យូរអង្វែងជាងប្រើអាគុយធម្មតាអញ្ចឹងថ្មលីជោមអាយុកាលវាអាចរហូតដល់ 5ឬក៏លើសហ្នឹងអញ្ចឹងណាតែបើអាគុយធម្មតាយើងអាចបានត្រឹមតែមួយឆ្នាំមួយឆ្នាំជាង2ឆ្នាំអីទេអញ្ចឹងលក្ខណៈពិសេសគឺវាបានប្រើបានយូរជាងហើយសម្រាប់ធុងរបស់ខ្ញុំវាមានលក្ខណៈពិសេសជាងធុងផ្សេងអញ្ចឹងណាធុងផ្សេងគឺអាកន្លែងស្លាបនេះស្លាបនេះគឺប្រើជ័រដែលងាយស្រួលនឹងបាក់ហើយគេប្រើអាគុយធម្មតាអញ្ចឹងអានេះគឺយើងប្រើស្លាបដែកអញ្ចឹងវាអត់ងាយបាក់ទេ ឃើញណាបងប្អូនហើយមួយទៀតនៅពេលដែលយើងយកទៅប្រើបងប្អូនមើលអាត្រង់ចំណនេះនេះនៅលើចំណុចនេះគេធ្វើម៉េចយើងសេរីវាដាក់ចំពាក់កណ្ដាលហ្នឹងវាមាននេះអានេះខាងលើផ្នែកខាងលើនេះណាបាទនេះនេះអាដែលខ្ញុំទីនេះគឺធ្វើម៉េចឲ្យដាក់ចំកណ្ដាលនៅពេលដែលយើងដាក់ហើយអាផ្នែកខាងនេះចាខាងក្រោមនេះគឺសម្រាប់បញ្ចេញបញ្ចេញបញ្ចូលស្រូវឬក៏ជីហ្នឹងឲ្យចេញតិចឬចេញចេញច្រើនតាមតម្រូវការដែលយើងចង់ ចង់បានអញ្ចឹងណាបើយើងដាក់ទៅមើលទៅវាចេញតិចពេកអញ្ចឹងយើងអាចទាញបន្ថយតម្លើងតាមហ្នឹងបាទហើយនៅខាងលើនេះនេះនេះគឺកុងតាក់កុងតាក់វាមានពីរមានអាយើងសេរីតាមធម្មតាថាយើងចង់ឲ្យវាវិលតិចវិលខ្លាំងបាញ់ចិត្តបាញ់ឆ្ងាយនេះណាបាទពេលតែយើងវិលនេះឃើញទេនេះវិលអញ្ចឹងយើងមូលកាន់តែខ្លាំងវាវិលកាន់តែខ្លាំងអញ្ចឹងវាវិលអញ្ចឹងណាហើយអឺសម្រាប់អាខាងក្រហមនេះមានថាយើងវាយ direct មកយើងជើងមូលអញ្ចឹងយើងចុចតែម្ដងបាទអានោះវិលខ្ញាល់តែម្ដងអានេះយើងប្រើអឺសម្រាប់បាជីបាច់អីបងប្អូនជិលខ្លាញ់ជិលមូលជិលស្រីអត់តែហ្នឹងហើយអាកន្លែងត្រង់ចំណុចនេះគឺសម្រាប់សាកថ្មដូចយើងប្រើមានដុំសម្រាប់ភ្ជាប់ដើម្បីសាកភ្លើងបាទហើយនៅពេលដែលយើងដាក់ជីអញ្ចឹងយើងដាក់មកពេញមកអញ្ចឹងអាចថាមកធុងនេះយើងអាចដាក់ជីបានពីអឺពីរកធុងនេះអាចបានមួយក្រុងឬក៏ខ្លះតិចតួចហ្នឹងវាសល់តិចតួចហើយអាជើងស្លាបនេះយើងសម្រាប់លាបវាមកដើម្បីឲ្យវាទប់កុំឲ្យវាបែកទៅអឺច្រាំងភ្លឺអីយើងប៉ះចឹងណាបាទហើយត្រង់ខាងលើនេះបាទនៅក្នុងនេះអញ្ចឹងយើងអានេះតម្រងសម្រាប់យើងចាក់ជីចាក់អីទៅកុំឲ្យស្មៅកុំឲ្យមានសម្រាមអីដើម្បីស្ទះទៅលើការបង្ហូរជីរបស់យើងអញ្ចឹងការដាក់មកជាមួយនឹងគឺមានការណែនាំមានអឺចូលភ្លើងថែមជាមួយម៉ាស់ហើយនឹងអឺលុយបន្ថែមសម្រាប់យើងសាកថ្មនឹងមួយហើយនឹងវ៉ែនតាមួយការពារចូលអឺយើងបាញ់ទៅវាអាចទៀតចូលអីចឹងណាប៉ុន្តែវាអត់មានអីទេហើយនឹងខ្សែនេះខ្សែចងទៅក្រោយណាបាទអញ្ចឹងតែប៉ុណ្្នឹងទេហើយសម្រាប់នៅពេលដែលយើងបាញ់អញ្ចឹងបងប្អូនអាចមូលមុនដំបូងយើងបិទវាសិនមកម្នាក់ទាំងនេះណាបាទទាំងនេះហើយបងប្អូនបើកបើកនេះសិនបើកនេះណាបាទបើកឲ្យវាអស់មកឬក៏បងប្អូនខ្លាចថាចង់បាញ់ចិត្តបាញ់ឆ្ងាយសេរីតាមមកតែបើខ្ញុំខ្ញុំគេចាខ្ញុំបើកនឹងទីទីសិនមកហើយដល់ខ្ញុំបានតាមមកយើងទាញទីតម្លាក់ថែវគ្គកណ្ដាលហើយបងប្អូនត្រូវចុះបាញ់អាចពីយើងចុះពីខាងស្ដាំវិញខាងថាភ្លឺខាងស្ដាំណាហើយនៅពេលដែលយើងចុះបាទនៅពេលដែលយើងចុះបាញ់យើងចុះនៅផ្នែកខាងស្ដាំនៃស្រែអញ្ចឹងយើងចូលខាងស្ដាំហើយយើងកម្លាតពីស្រែហ្នឹងកម្លាតពីពីជ្រុងមួយខាងទៅមួយខាងហ្នឹងអាចថាចន្លោះពី5ម៉ែត្រទៅ7ម៉ែត្រទៅហើយដល់ពេលបងប្អូនបើកឲ្យអស់ហើយតម្លាក់ចាប់ផ្ដើមទាញជីតម្លាក់បងប្អូនមើលទៅសេរីទៅថាអឺជីវារត់ដល់ចំហៀងមួយខាងទៀតអត់អញ្ចឹងណាអញ្ចឹងនៅពេលដែលយើងបើកខ្លាំងទៅវាជះខ្លាំងហើយមុខមុខវាប្រហែលជា10ម៉ែត្រ10ម៉ែត្រជាងតិចតួចអញ្ចឹងណាហើយបងប្អូនដើរអឺលឿនយឺតតាមមើលជាក់ស្ដែងថាជីហ្នឹងវាធ្លាក់បានប៉ុណ្ណាអីប៉ុណ្ណាអញ្ចឹងណាបាទអញ្ចឹងអរគុណតែប៉ុណ្ណឹង។